OK បងប្អូនទាំងអស់គ្នាហើយបាទបានល្ងាចបាទតាំងម៉ោង4កន្លះនៅធ្វើត្រង់ធ្វើអីយូរយូរជាងគេធ្វើត្រង់ហ្នឹងហើយបងបាទនេះហើយរៀបចំមកគាត់ហើយបាទតកៅអឺកន្លាតកន្លះគីឡូបាទចាននេះមួយបាទចាននេះអត់បានធ្វើថ្មីទេបងអានេះខ្ញុំប្រើលើកមុនហើយខ្ញុំដាក់ឲ្យអត់បានធ្វើថ្មីឲ្យបងហើយនេះចំណៃបាទចំណៃកុំមន់ហើយដាក់លពៅទៅមួយចំណិតដែរបាទអានេះគាត់យកទៅមកខាំផ្សេងទៀតបងផ្សេងទៀតបាទអាគ្នាគាត់ដែរណាហ្នឹងហើយអរគុណច្រើនមែនទែនបងប្រុសបាទគាត់បានណែនាំគ្នាហើយចំណែកនេះក៏រៀបចំហើយដែរបងនេះបាទដូចគ្នានេះកន្លះគីឡូបាទហើយនេះចានលពៅមួយចំណិតហើយនេះចំណីកូនមន់បាទ OK ទៅដល់បងដកតែលពៅដាក់ខាងនេះមកហើយចាប់ចាក់ចំណីចូលក្នុងនេះមកចាក់កន្លាតចូលយកអានោះគ្របគ្របដូចដែលខ្ញុំធ្លាប់ប្រាប់បងហ្នឹងហើយតែប៉ុណ្្នឹងហើយចប់ហើយបងប្អូននេះមើលសុខភាពកន្លាតបាទនេះ team របស់គាត់ team លេងត្រីបងលេងត្រីលេងត្រីលំអត្រីនៀកត្រីលោហានត្រីអីបាទបាទអញ្ចឹងទៅគាត់ថាបើទិញវាចុះថ្លៃដែរណាអញ្ចឹងគាត់ដាក់ចិញ្ចឹមខ្លះទៅហើយទិញខ្លះទៅបាទគាត់ថាព្រោះអាកន្លាតនេះគាត់ពិបាករកទិញណាបាទតម្រុំតាក់ទងមករកយើងបាននេះបាទហើយអញ្ចឹងទៅគាត់ក៏ចេះណែនាំគ្នាគ្នាគ្នាដែលលេងត្រីដូចគ្នាអញ្ចឹងណាបាទ OK អរគុណច្រើនមែនទែនបងអរគុណនេះទៅដែរបងនេះកន្លះគីឡូដែរទៅដែរស្អាតរៀបមកស្អាតដែរបង OK ទីទៀតគាត់មកយកអរគុណច្រើនបងសម្រាប់ការគ្រប់គ្រងអរគុណមែនទែន។